បាទសួស្តីបងប្អូនបាទទាំងអស់គ្នាជាទីនឹងលើកជាទីរាប់អានបាទអញ្ចឹងអឺវេលាថ្មនេះបាទនិយាយថ្មនេះអីថ្ងៃនេះបាទថ្ងៃនេះបាទថ្ងៃនេះណាអញ្ចឹងខ្ញុំកាលណាខ្ញុំនឹងមានការចែកម្លែកអំពីពាមសីមាមហាចម្បាំងបាទអញ្ចឹងមានពីរណាបងប្អូនបាទនេះសារក្រាំងដើមបងប្អូនហ្នឹងឯងបាទហើយបើសិនអថានេះខ្ញុំនឹងរៀបរាប់បាទខ្ញុំនឹងរៀបរាប់ចែកម្លែករឿងបាទរឿងអឋានពាមសីមាទាំងពីរនេះបាទមួយសាក់បានមួយសាក់មិនបានអញ្ចឹងបងប្អូនតាមដានវីដេអូនេះដល់កណ្ដាលវីដេអូដល់បងប្អូននឹងចុងវីដេអូគឺមានអឋានមួយសាក់បានអឋាននេះសាក់បានទេណាបងប្អូនបាទអឋាននេះចម្បាំងចាជាកន្សែងបាទឬអៅដែលជាយន្តកថាអីផ្សេងផ្សេងបានបានណាអត់មានមកសាក់ទេបងប្អូនអញ្ចឹងបានថាយន្តកាលណាតែយើងមិនដឹងចេះតែឃើញតែស្អាតស្អាតទេចេះតែសាក់សាក់បាទឃើញតែរូបល្អឃើញតែសាក់អញ្ចឹងទៅរូបមិនល្អឃើញតែសាក់ហ្នឹងខ្លះទៅក៏សាក់បានខ្លះសាក់មិនបានហ្នឹងក៏អាចមានហានិភ័យបាទអាចមានហានិភ័យណាមិនមែនទេបងប្អូនហ្នឹងហើយខ្ញុំកណាខ្ញុំហ្នឹងក៏ចែកម្លែកហ្នឹងដើម្បីបញ្ជាក់ច្បាស់ហើយមួយទៀតណាឋានខីបាទឋានបាទខាងខ្មែរយើងអាឋាននិមួណាអាហ្នឹងអត់សាបទេបងប្អូនស្តៀងគ្នាដែរបាទស្តៀងគ្នាដែរបើមាន3អាឋានអាឋានហ្នឹងគឺសម្រាប់គេបន្សាបយើងមិនបានបាទហ្នឹងសាក់ចំឆ្អឹងខ្នងបងប្អូនណាបាទតែយន្តនេះបងប្អូនណាសាក់មិនបានទេណាបាទដាក់ក្នុងនេះគឺសាក់មិនបានទេហើយខ្ញុំចម្លងហ្នឹងគឺជាង20ឆ្នាំទេបងប្អូនហ្នឹងហើយបាទយន្តនេះបាទអញ្ចឹងយកមកចែកម្លែកទៅដល់បងប្អូនសម្រាប់បងប្អូនការពារហ្នឹងហើយអាឋានពាមសេមាមហាចម្បាំងបាទមហាចម្បាំងមាន3បាទមាន3អញ្ចឹងបាន2បងប្អូនកន្លែងណាដែលបងប្អូនមិនយល់បងប្អូនត្រូវតែសួរហ្នឹងហើយបាទអញ្ចឹងគេថាដែលដាស់នោះនៅលើហ្នឹងហើយបងប្អូនហ្នឹងហើយពុទ្ធោចៈធម្មោចៈសង្ឃោចៈមេត្តាបិបិមេត្តាបិមេត្តាបិបិរូបហ្នឹងបាទមេត្តាវិរូភាគាថាយៈខាចន្ទទេសនាហ្នឹងបងប្អូនហើយបាទសូត្រចេះចង់ទៅមេណាផ្សេងបាទអញ្ចឹងបងប្អូនចាប់ដើមបងប្អូនសាក់ហ្នឹងអ៊ីម៉ាំងបធុកប៉ាំងក្រោមមីនៅក្នុងក្រោមហ្នឹងបងប្អូនបាទហើយយ៉ាហ្នឹងគឺមាន2ណាមាន3បាទយ៉ាមួយយ៉ាអត់សាបយ៉ានេះសម្រាប់ឲ្យយើងធ្វើជាកន្សែងបាទសាក់មិនបានទេណាបងប្អូននេះតិចទៅឃើញមិនមែនដូចគ្នាទេបងប្អូនហ្នឹងហើយបាទអញ្ចឹងគឺយន់ដូនតាយើងមិនស្អាតទេបាទមិនស្អាតទេខ្ញុំគូកាលហ្នឹងបងប្អូនណាសុំតោដែរមិនបានស្អាតទេណាបងប្អូនហើយក៏សុំតោបងប្អូនហើយបាទបើចាស់ចាស់គាត់គូអញ្ចឹងហើយខ្ញុំគូអញ្ចឹងដែរទៅកុំឲ្យថាខុសខុសខ្នាតអីចឹងទៅបាទហើយដល់ពេលទៅគូគូដូចគាត់អញ្ចឹងបងប្អូនបាទអញ្ចឹងមិនធម្មតាទេបងប្អូនហ្នឹងហើយបាទមិនធម្មតាទេហើយយន់ដូនតាយើងនឹងអស្ចារ្យបាទអស្ចារ្យមែនទែនណាបងប្អូនបាទហើយថ្ងៃនេះក៏ខ្ញុំនឹងបកស្រាយចែកម្លែកបងប្អូនអំពីរឿងអឋានពាមសីមានឹងបងប្អូនបាទអឋានពាមសីមានឹងពីដើមបងប្អូនណាចាស់ចាស់ឬល្អមានធរណិកាលោកសាក់ខាងក្រោយឆ្វេងស្ដាំបងប្អូនហ្នឹងហើយបាទហ្នឹងតែពីរផងបាទអញ្ចឹងការកំពង់សីមាហ្នឹងគេហៅកំពង់សីមានៅខាងខេត្តបាត់ដំបងបងប្អូនបាទអញ្ចឹងមានកពើបាទពេលមកកពើមកគូបាទកាលហ្នឹងល្អលោកមានធរណិកាលោកនៅលោកណាអញ្ចឹងគឺតាគឺអឋានពាមសីមានេះកាលណាទៅចុះទឹកគឺកពើនឹងផុសឲ្យបងប្អូនបាទកពើផុសឲ្យគឺនិយាយទៅថាការ៉ាកមិនរួចទេបងប្អូនហ្នឹងដល់លោកមុនទៅបងការ៉ាករួចអញ្ចឹងគេហៅអឋានពាមសីមាមហាចម្បាំងនេះបងប្អូនហ្នឹងបាទគេហៅអឋានកពើផុសបងប្អូនបានលឺណាអឋានកពើផុសពើផុសតែក៏សុំសុំទោសដែរបងប្អូនបងប្អូនទាំងអស់ហ្នឹងហើយបើសិនជាយល់ទៅក៏មានការកែច្នៃបាទកែច្នៃដាក់យន្តនេះដាក់យន្តនោះអីដូចបនគេអញ្ចឹងយកមកពីបែកលិចអីចឹងបងប្អូនឃើញហើយបាទសំបីតសូត្រគាថាហ្នឹងនៅក្នុងស្អីក៏ដោយបងប្អូនហ្នឹងឲ្យយល់តែភាសាគេបល័យគេយកមកដាក់ដើម្បីតងអញ្ចឹងអត់អត់ទេបងប្អូនអត់ល្អទេបើថាយើងអាចបានយើងសូត្រអញ្ចឹងទៅខ្លួនឯងអញ្ចឹងទៅអស់ណាក៏យើងដាក់នមោតស្សៈអីចឹងពុទ្ធាំសារណាគេឆាមីទៅឃើញយល់តាគាថាគេយកមកដាក់ដើម្បីថាអាហ្នឹងដូចលើកស្ទួយគេទេបងប្អូនមិនលើកស្ទួយខ្លួនឯងអានឹងនិយាយចឹងបណ្ដោយ ឃើញនៅក្នុង social media ហ្នឹងបាទ TikTok អីហ្នឹងឃើញដាក់តាគេថាគេសូនមិនត្រូវផងបងប្អូនហ្នឹងហើយបាទហើយគេថាខ្លួនឯងហ្នឹងមិនខំសង្វាតទេណាបងប្អូនហ្នឹងហើយបាទនេះបាទនេះអឋានពាមសីមានេះបងប្អូនបាទពាមសីមានេះគឺសាក់បានសាក់នឹងកថាបាទមួយទៀតសាក់មិនបានទេណាបងប្អូនឃើញទេខុសតួយន្តកន្លែងចកែហ្នឹងបងប្អូនខុសគ្នាអញ្ចឹងការរបៀបសាក់ហ្នឹងដល់មានគ្រូត្រឹមត្រូវណាបងប្អូនមិនចេះតែសាក់សាក់ចេះតែសាក់ឲ្យបានស្អាតបានលេងគឺវាអាចនឹងធ្វើទុកបាទធ្វើទុកយើងឲ្យយើងកាចសាហាវព្រៃផ្សាយឲ្យអត់មានអីទប់ទល់អត់មានចងទៅក៏យើងអាចគ្រោះថ្នាក់ដែរចឹងបើសិនតែយើងមានសាក់មានអីមានគ្រូមកថាឥឡូវនេះគេថាពាមសីមានេះគេសូត្រចែបាទពាមសីមានេះគេសូត្រចែដល់ពេលយើងយួរមកគឺប្រកែមកបាទចឹងឲ្យយល់បងប្អូនបាទមុនហ្នឹងគឺអត់បានទេបងប្អូនហើយសាក់អត់បានទេបាទសាក់អត់បានទេចាជាកន្សែងណាបងប្អូនបាទពីដើមគេហៅសឹកសង្គ្រាមអញ្ចឹងទៅគេតទូឬធ្វើអាវអញ្ចឹងណាបងប្អូនហ្នឹងហើយបាទហើយពាមសីមានេះគឺសាក់បានហើយខ្ញុំសាក់ឲ្យកូនសិស្សតាំងពីឆ្នាំ2000ណាបងប្អូន99 2000បាទចឹងខ្ញុំសាក់ច្រើនបាទខ្ញុំសាក់ច្រើនណាបងប្អូនអើយបាទហើយឲ្យច្បាស់ណាបងប្អូនមិនមែនចេះតែយើងយកទៅសាក់សាក់ហ្នឹងឬតែពាមសីមាពាមសីមាហ្នឹងគឺប្រកែមែនបាទប្រកែមែនប្រកែមែនទេបងប្អូនហ្នឹងហើយបើថាយើងធ្វើជាសឹកសង្គ្រាមអីចឹងទៅទៅណាមកណាអីចឹងទៅគេផ្ចាញ់មិនបានដឹងហេតុការអីចឹងទៅគឺឲ្យយើងដឹងមែនបងប្អូនបាទហើយសូម្បីតែខ្ញុំហ្នឹងក៏ប្រើប្រាស់ដែរហើយនៅក្នុងយន្តមួយមួយហ្នឹងគឺខ្ញុំប្រើដែរពាមសីមាហ្នឹងបងប្អូនហ្នឹងហើយបាទពាមសីមាហ្នឹងមាន3បាទមួយទៀតពាមសីមាហ្នឹងមិនសាបរលាបឡើយគេយកទៅបោះយើងទៅត្រាំលិមួកដាក់អីអ្វីឲ្យហូបក៏មិនសាបរលាបដែរអញ្ចឹងបងប្អូនគួរយល់ដឹងថាគាថាយន្តនីមួយនីមួយហ្នឹងគឺមានប្រកបបាទប្រកបណាបងប្អូនបាទមិនមែនចេះតែយើងនឹកឃើញតែសាក់សាក់ដែលអត់មានគ្រូអីលំលំចេះតែនឹកឃើញជីបអូជីបអូចេះតែសូត្រឲ្យបានរួចពីមាត់ទេពាមសីមាគឺសូត្រគាថាពាមសីមាឋាននឹងពាមសីមាហ្នឹងមិនមែនចេះតែសូត្របល័យស្នេហ៍ដាក់ឋាននឹងបានទេបងប្អូនតើបើសិនតែអាចសាក់នៅក្នុងខ្លួនមិនបាច់ទៅពាក់ខ្សែចកេះអីលាបក្រែមកយ៉ងទីនម៉ាក់កយាយទេបាទមិនបាច់ទេបាទបើថាឋានពាក្យថាឋានមិនបាច់ប្រើអីច្រើនទេមិនបាច់ពាក់ខ្សែចកេះស្នេហ៍អីទេនាំឲ្យតែឋាននឹងសកត់សាបលាបទេណាបងប្អូនហ្នឹងហើយអញ្ចឹងសំបីតែឋានពាមសីមានេះសាក់ក៏ត្រូវមានឈ្មោះឲ្យស្គាល់យើងដែរបងប្អូនត្រូវយល់ណាបាទពាមសីមាហ្នឹងមាន3ហ្នឹងគឺត្រូវឲ្យស្គាល់យើងកុំឲ្យសាបលាបដូចជាអាឋានដែលខ្ញុំនិយាយថាពាមសីមាដែរគេបោះយើងចូលនៅក្នុងទឹកលិមួកទឹកអីចឹងទៅគឺអត់ឲ្យសាបរលាបទេហើយបងប្អូនមិនយល់ទេចេះតែរៀនរៀនអាឋានអាឋានហ្នឹងជួនកាលអាចរៀនអាឋានហ្នឹងមេហ្នឹងបកែសាបគាថាស្នេហ៍យើងទៅសាបគាថាផ្សេងផ្សេងយ៉ាងអញ្ចឹងពាក្យថាអាឋានបងប្អូនត្រូវតែយល់ដឹងថារៀននឹងបកែខាងអីអាឋាននឹងបកែខាងអីអាឋាននឹងប្រើបានទាំងអស់ទាំងពួងឬល្មិចអីមិនបងប្អូនត្រូវតែយល់ដឹងណាបាទបានទេបាទចាស់ចាស់ពីដើមឃើញទេអូសាក់ស្អាតស្អាតបងប្អូនតែរូបមិនស្អាតទេរូបអញ្ចឹងឯងបងប្អូនហ្នឹងហើយហើយខ្ញុំបានទៅសេហ្នឹងក៏ទៅសេច្រឡងហ្នឹងក៏អញ្ចឹងដែរណាបងប្អូនអត់មានកែច្នៃទេសុំទោសដែរគាត់ណាមករៀមជើងហ្នឹងបងប្អូនឃើញទេបាទធ្វើតាមគាត់ដែរហ្នឹងគាត់មិនសូវចេះទៅសេតែគឺប្រកែបងបងប្អូនហ្នឹងហើយបើថាខ្លាគាត់ហ្នឹងដូចកដុលបាទហនុមាននេះដូចកដោដូចអីតែមានអានុភាពប្រកែស័ក្តិសិទ្ធិណាបងប្អូនអើយបាទចាស់ចាស់ពីដើមមិនធម្មតាទេណាបាទមិនដូចយើងឥឡូវប៉ាតណាប៉ាតនៃចេះតែឆ្នៃទៅដាក់អញែអញៃឲ្យបានធ្វើម៉េចឲ្យបានស្អាតឲ្យបានសមរម្យតែវាអត់មានប្រសិទ្ធភាពអីឲ្យប្រកែទេអញ្ចឹងបានចាស់ចាស់ពីដើមគាត់ថាគាថាប្រកែឬបល័យប្រកែយន្តប្រកែវាមានច្រើនទេតែបន្តិចទេបងប្អូនបាទហើយបើយើងចាវិញតែមកដង្ហើមឯងបងប្អូនហើយរាប់1 2 3ចាហើយបាទហើយសាក់រាប់តែមួយនាទីហើយបាទហើយបាទឥឡូវអត់បានទេបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនមេត្តាយល់ដឹងផងបើថាចង់រៀនរបៀនឬក៏ធ្វើគ្រូធ្វើមកអីបងប្អូនត្រូវទៅយល់ណាអត់បានទេបងប្អូនចេះតែនឹកឃើញទៅចេះតែរៀនរៀនដែរវារឿងមានគ្មានគ្រូក៏មិនបញ្ហាដែរសំខាន់គឺយើងធ្វើគ្រូខ្លួនឯងយើងឆ្នៃខ្លួនឯងកលៃខ្លួនឯងដើម្បីអីដើម្បីតែប្រយោជន៍ខ្លួនឯងចឹងយើងសាក់ឲ្យគេប៉ាតណាប៉ាតនៃទៅមិនដឹងតែណានៃគាថាមិនដឹងថាអសរហ្នឹងគេប្រើខាងអីយន្តហ្នឹងគេប្រើខាងអីចឹងបាទចាស់ចាស់នៅខាងអឺមួយចំនួនហ្នឹងគាត់ដឹងច្បាស់បាទគាត់ដឹងគាត់ថាយន្តនេះណាសាក់មិនបានទេអានេះសម្រាប់ចា អានេះសាក់បាននឹងកថាបាទអូបាទហើយនិយាយបើថាបាទគង់វិញបាទនិយាយបងប្អូនហ្នឹងហើយបាទហើយកូនចៅខ្ញុំហ្នឹងក៏វាវាអ្នកកីឡាដែរបងប្អូនក៏ខ្ញុំបានសាក់បានអីចាបញ្ចុះចឹងទៅហើយបើថារឿងបែកដូចបែកទេបងប្អូនបាទនិយាយត្រង់ចឹងហ្មងបាទតាំងពីអើយមកខ្ញុំមិនដែលមកប៉ះតកិច្ចឲ្យបានមួយធ្នេពីរធ្នេទេតែបើសិនណាមានអាសន្នអន់ក្រោយកាន់តែគង់បាទបងប្អូនបើសិនណាយើងមិនមានអាសន្នអន់ក្រោយអីបងប្អូនហ៊ានតែជន់បលាមុតហើយហើយបើសិនណាបងប្អូនមានអាសន្នអីបងប្អូនគ្រាន់តែថាដឹងថាខ្លួនឯងមានការមានហេតុអីបងប្អូនរត់ប្រាវកុំថាឡើយបែងដបកបិតបថៅខ្វែវអីគឺអត់មុតទេណាបងប្អូនបាទចឹងឲ្យយល់ដឹងថាឋានព្រាមសីមាហ្នឹងវាមាន3វាមាន3ធំធំហ្នឹងរូដូចគ្នាតែបើសិនណាបងប្អូនណាយកទៅឆ្នៃទៅខ្ញុំឃើញខ្ញុំថាឲ្យណាបងប្អូនបាទហើយក៏អឋានព្រាមសីមានេះកម្រដែលមានបងប្អូនបានដឹងបានយល់ណាស់អញ្ចឹងហើយបានខ្ញុំជាចែករំលែកឲ្យទៅដល់បងប្អូនឲ្យយល់ដឹងបងប្អូនណាឆ្នៃគឺខ្ញុំថាឲ្យណាមិនថាតាមសសមេឌៀក្តីអញ្ចឹងកាលណាយកទៅឲ្យដូចក្រាំងដើមទៅវាបានយូរអង្វែងគង់វងតកូនតចៅអញ្ចឹងទៅលេងអាងអីលេងបានអញ្ចឹងមកដាក់រូបស្អាតអញ្ចឹងទៅឆ្នៃបនគេអស់អាហ្នឹងវាទៅជាខុសហើយតែបងប្អូនមិនដឹងតាគាថាអីដាស់អីហ្នឹងគឺដាក់មកគឺត្រូវតែមានហានិភ័យអីបាទបើបើមានបើមិនមានឧបសគ្គទេក៏គ្រូថាអាយុខ្លីដែរអញ្ចឹងឲ្យយល់បងប្អូនណាការសាក់ការអីត្រូវមានគ្រូឲ្យបានត្រឹមត្រូវរឿងបញ្ចុះរឿងអីហ្នឹងឲ្យដឹងថាអ្វីដែលបញ្ចុះបានអ្វីដែលបញ្ចុះមិនបានអញ្ចឹងវីដេអូនេះខ្ញុំធ្វើរៀងនិយាយរៀងជក់មាត់ទេបងប្អូនរៀងវែងតិចហើយអញ្ចឹងបងប្អូនណាដែលឆ្ងល់មានចម្ងល់អីបងប្អូនអាចសួរបានហើយក៏សុំតោដែរទូរស័ព្ទយើងក៏វាមិនបានច្បាស់ដែរបងប្អូនណាអាចទៅមើលបានបងប្អូនថាបានទៅមិនបានបងប្អូនខមមិនចោះចឹងប៉ុណ្ណឹងចោះបងប្អូនណាក៏សូមអរគុណបើសិនណាមានលើលោកខ្វះខាតចំណុចណាមួយក៏សូមខន្តីអភ័យទោសអរគុណសុខសប្បាយទាំងអស់គ្នាក៏សូមជម្រាបលា។